្របកំភ្លើងយល់សពដែលឃើញគ្របកំភ្លើងមួយទំនីថាជ័យជំនះប្រឡងជាប់បានផលដូចបំណងបើទិញឆ្នោតជាតិសូមទិញលេខ71 42យល់សពតែថាធ្វើគ្របកំភ្លើងទំនីថាមានការគ្រោះអាសន្នការភ័យខ្លាចបើទិញឆ្នោតជាតិសូមទិញលេខ0332យល់សពតែថាលក់គ្របកំភ្លើងទំនីថាមានកិច្ចការក្រក់ចូលមកដល់បើទិញឆ្នោតជាតិសូមទិញលេខ0225យល់សពតែថាដុតគ្របកំភ្លើងឲ្យឆេះទំនីថាមានជោគជ័យបើទិញឆ្នោតជាតិសូមទិញលេខ0463យល់សពថាខ្វះគ្របកំភ្លើងទំនីថានឹងបាត់លុយកាក់បើទិញឆ្នោតជាតិសូមទិញលេខ1517យល់សពតែថាឃើញគ្របកំភ្លើងច្រើនគោជាគំនោគឺជាប្រភ្នូនៃសង្គ្រាមធំសង្គ្រាមសកលលោកបើទិញឆ្នោតជាតិសូមទិញលេខ59 61ក្របបែកយល់សពដែលឃើញក្របបែកមិនផ្ទុះទំនីថាអបកិត្តិយសដល់គ្រួសារបើទិញឆ្នោតជាតិសូមទិញលេខ08 25យល់សពដែលឃើញក្របបែកផ្ទុះទំនីថាទុកលំបាកបានខិតចូលមកដល់ហើយបើទិញឆ្នោតជាតិសូមទិញលេខ45 72យល់សពដែលឃើញកប៉ាល់ហោះទម្លាក់ក្របបែកទំនីថាគ្រោះថ្នាក់ដល់ស្លាប់បើទិញឆ្នោតជាតិសូមទិញលេខ07 31 42យល់សពដែលឃើញក្របបែកប៉ារ៉ាវ៉ាន់ណូទំនីថាសេចក្តីភិតភ័យការក្រខ្សត់ចូលមកដល់ហើយបើទិញឆ្នោតជាតិសូមទិញលេខ21 33អរគុណបងប្អូនទាំងអស់គ្នាបើសិនជាពេញចិត្តវីដេអូមួយនេះសូមកុំភ្លេចចុច Like ហើយចុច Subscribe បន្ទាប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ